រៀបសួរចាសសូមជំរាបសួរលោកមួងណារ៉េតហើយនឹងសូមជំរាបសួរលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នាផងដែរបាទកញ្ញាសិនច័ន្ទពៅរុស្សិតពិតជាមានអធិពលមែនហើយព្រោះឈ្មោះរបស់កញ្ញានេះត្រូវបានតំណាងរាស្ត្រយ៉ាងហោចណាស់ក៏ពីររូបដែរគឺមានលោកឈៀងវុនផងដែលជាអ្នកដែលឧស្សាហ៍ទៅខាងបាត់ដំបងណាស់ឃើញមាននៅហាងនំបញ្ចុករបស់កញ្ញាម្ដងនោះក្រោយមកក៏មានការកោះហៅហើយនឹងឲ្យបិទហាងទៀតក្រោយមកទៀតនេះគឺប្រជុំសភាពេញអង្គថ្ងៃទី4នេះនៅពេលដែលគេកោះហៅរដ្ឋមន្ត្រីក្រសួងយុតិធម៌យកទៅបំភ្លឺរឿងប្រព័ន្ធតឡាការរឿងការអនុវត្តច្បាប់ឈ្មោះកញ្ញាត្រូវបានគេលើកយកមកជជែកយ៉ាងពេញលេញនៅក្នុងនោះប៉ុន្តែមិនមែនជជែកក្នុងន័យល្អទេគឺថាដោយសារតែកញ្ញានឹងឯងបានជាគណៈបកប្រជាជនកម្ពុជាប្រជាប្រិយធ្លាក់ចុះខ្លាំងគឺនៅខេត្តបាត់ដំបងនឹងឯងហើយថាកញ្ញានឹងគឺដឹកនាំក្រុមបះបោធ្វើឲ្យប្រព័ន្ធតឡាការនោះក៏មានបញ្ហាទៅទៀតកញ្ញាតាយ៉ាងម៉េចដែរឥទ្ធិពលប៉ុណ្ណាដែរត្រឹមតែជាមេជិះចៅសង្កាត់ជាប់ឆ្នោតអូចាមួយបើកហាងលក់នំបញ្ចុកមួយនោះបាទចាខ្ញុំសូមជម្រាបថាខ្ញុំគ្មានសមត្ថភាពនិងគ្មានលទ្ធភាពឯណាធ្វើផ្ជុះធ្វើភ្លៀងបះបោទេតែផ្ទុយទៅវិញក្នុងនាមខ្ញុំរងគ្រោះជាជនរងគ្រោះតាំងពីនាងខ្ញុំជាចៅសង្កាត់រងទី2ត្រូវបានតុលាការកោះហៅមុនបោះឆ្នោតឃុំសង្កាត់រហូតដល់នាងខ្ញុំក្លាយទៅជាចៅសង្កាត់ក៏ទទួលរងនៅការប្រមានជាច្រើនដងពេលដែលនាងខ្ញុំបំពេញការងារជាចៅសង្កាត់រហូតដល់នាងខ្ញុំបាត់បង់តួនាទីតាមរយៈការរំលាយគណៈបកសង្គ្រោះជាតិកន្លងមកកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ហ្នឹងខ្ញុំមកប្រកបមុខរបរលក់ដូរនំបញ្ចុកក៏ត្រូវបានរងគ្រោះដែលមានការចោទប្រកាន់ពីអ្នកមានអំណាចក៏ដូចជាត្រូវបានតឡាការកោះហៅផងដែរនេះថ្មីៗនេះអញ្ចឹងសម្រាប់ខ្ញុំគឺជាជនរងគ្រោះដូចជាប្រតូទៅដូច្នេះហើយបានជាខ្ញុំយល់ឃើញថាការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងយុតិធម៌ចំពោះខ្ញុំកាលពីប្រជុំសភាមានការឆ្លើយឆ្លងនោះវាជារឿងដែលអយុត្តិធម៌បំផុតសម្រាប់ខ្ញុំឆ្លើយឆ្លងតែគ្នាឯងសោះក៏ប៉ុន្តែដល់ពេលចោតប្រកាន់ចោតប្រកាន់មកនាងខ្ញុំដែលជាពលរដ្ឋធម្មតាសាមញ្ញវាជារឿងគួរឲ្យអស់សំណើចណាស់ហើយនៅពេលដែលខ្ញុំផុសនៅក្នុង Facebook ខ្ញុំសែអំពីព័ត៌មាននឹងពលរដ្ឋអូចាគាត់តំណតំណងមកខ្ញុំគាត់ថានឹងចោតប្រកាន់ខុសពីការពិតហើយហើយបើលោករដ្ឋមន្ត្រីចង់ដឹងអំពីព័ត៌មាននឹងជាក់ស្ដែងចោះទៅពិនិត្យឬមួយស្រាវជ្រាវម្ដងទៀតក៏ប៉ុន្តែខ្ញុំគិតថាឲ្យវាបញ្ចប់ទៅពីព្រោះសាលាមតិនឹងក៏បានបកគលជូនប្រជាពលរដ្ឋវិញផងដែរបាទកញ្ញាសិនច័ន្ទពរុសិទ្ធក៏ដូចជាប្រិយមិត្តដែរថាតើលោកអង្គវងវឌ្ឍនាលោកថ្លៃយ៉ាងម៉េចសូមស្ដាប់ប្រសាសន៍របស់លោកអង្គវងវឌ្ឍនាតាក់ទងជាមួយនឹងការលើកឈ្មោះរបស់កញ្ញានៅក្នុងរឿងនេះបន្តិចដែរបាទបណ្ដារឿងនៅនេះនឹងគឺថាវាមានមិនមែនខុសពីតឡាការវាមិនខុសពីចៅក្រមវាមិនខុសពីអីដំហើយក៏មិនខុសនេះទេអានេះគឺថាខ្ញុំមើលទៅប្រហែលជាមានគម្រោងអីមួយគឺគេធ្វើដើម្បីគេរៀបចំដើម្បីគេប្រភពការងារនឹងឲ្យយើងមកអានឹងឲ្យយើងចូលកលរបស់គេហើយយើងចាញ់សំណេគេហើយយើងចេះបញ្យល់ច្បាស់ទៅវិញទៅប្រជាពលរដ្ឋវិញយើងទទួលទៅផលនៅមួយមេតឡាការនេះនេះគាត់គាត់ក៏ទៅប្រដំហ្នឹងនាងស្អីមួយគេឈ្មោះគាត់នេះនាងមួយបាទរូសែនហូសែនគាត់បង្កើតរឿងទៅជាប្រដំហើយយើងគឺចូលកលរបស់គាត់គឺថាចូលល្បិចរបស់គាត់យើងទៅលៃទៅទុកនៅអាការប្រដំរបស់គាត់ហ្នឹងទៅហើយគាត់លើគ្នាមកទៅឃើញប្រដំដូចជារឿងនេះគាត់នេះចាប់ថាប្រជុំគ្នានៅខាងរបស់គាត់ខាងលោកប្រជុំរបស់គាត់ទៀតខាងគេនោះក៏នៅតែមានកម្រិតដើម្បីរងតារិញល្បិចតិចតួចដើម្បីធ្វើឲ្យយើងនៅហៅថាខូចនៅរូបភាពរបស់យើង
បាទកញ្ញាសិនច័ន្ទប៉ៅរ៉ូសិតប្រសាសន៍របស់លោកអង្គវងវឌ្ឍនានៅពេលនេះដែលចាត់ប្រកាន់ទៅខាងគណៈបកប្រឆាំងជាពិសេសគឺចៅសង្កាត់ជាប់ឆ្នោតនៅអូចាគឺកញ្ញាសិនច័ន្ទប៉ៅរ៉ូសិតផ្ទាល់ហ្នឹងថាធ្វើឲ្យបាក់មុខបាក់មាត់ដល់វិស័យតុលាការក៏ដូចជាប្រជាប្រិយរបស់គណៈបកប្រជាជនប៉ុន្តែខ្ញុំចាំប្រសាសន៍របស់លោកហ៊ុនសែនដែលយើងចាក់ផ្សាយមុននេះបន្តិចដែរហ្នឹងដែលលោកមានប្រសាសន៍ថាដោយថានិយាយថាគេអាចធ្វើឲ្យខ្លួនចុះខ្សោយឬបំបែកខ្លួនឯងនឹងដូចជាមើលស្រាលខ្លួនឯងពេកដឹងមកពីខ្លួនឯងមិនកើតនឹងដឹងបានជាឲ្យគេបំបែកឬក៏ឲ្យមានប្រជាប្រិយចុះបានតើចំពោះរឿងនេះវិញនេះកញ្ញាយល់ថានៅពេលដែលប្រជាប្រិយគណៈបកប្រជាជនចុះនៅឯបាត់ដំបងអូចាដោយសារតែកញ្ញាឬក៏ដោយសារតែសកម្មភាពរបស់គណៈបកនោះបាទចាតាមការខ្ញុំស្ដាប់នៅការឆ្លើយឆ្លងសភាឯកបកកាលពីប្រហែលថ្ងៃមុននេះតំណាងរាស្ត្រគ្នាគាត់ក៏ដូចជាគ្នាគាត់ឆ្លើយទៅកាន់គ្នាគាត់វិញផងនោះហ្នឹងគាត់ថាមិនមែនជាកំហុសរបស់តុលាការចៅក្រមឬក៏ឯកឧត្តមអីទេតែកំហុសហ្នឹងជាកំហុសរបស់អតីតបកប្រឆាំងឬមួយក៏ជាកំហុសរបស់រាស្ត្រផ្ទុយទៅវិញពួកគាត់អត់ទទួលស្គាល់ការពិតនៅភាពចោះខ្សោយរបស់ប្រព័ន្ធយុត្តិធម៌សូម្បីតែសភាដែលដឹកនាំដោយគណៈបកប្រជាជនរាល់ថ្ងៃហ្នឹងក៏គាត់ទទួលស្គាល់ដែរបើតាមខ្ញុំគិតក៏ទទួលស្គាល់ថាប្រព័ន្ធយុត្តិធម៌ហ្នឹងមានការចោះទាបដែរដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017ហ្នឹងទទួលបានសម្លេងឈ្នះឆ្នោតមេឃុំចៅសង្កាត់ច្រើនលឹះលុបហើយផ្ទុយទៅវិញខ្លួនឯងអសមត្ថភាពក្នុងការដឹកនាំអសមត្ថភាពក្នុងការស្វែងរកសម្លេងឆ្នោតប៉ុន្តែបែរជាទៅបន្តទម្លាក់កំហុសចោតប្រកាន់ជនស្លូតត្រង់ដូចរូបញៀងខ្ញុំដែលជាស្ត្រីក៏ដូចជាគ្មានទួលនីតិដុំកំភួនស្អីផងការមុនជាចៅមុនជាប់ឆ្នាំជាចៅសង្កាត់នឹងខ្ញុំគ្រាន់តែជាចៅសង្កាត់រោងរោតែកន្លែងអង្គុយពុំមានផងហើយប្រជាពលរដ្ឋដែលនៅអូចាហ្នឹងគឺគាត់ពុំបានទៅពឹងពាក់នាងខ្ញុំក្នុងនាមជាចៅសង្កាត់ក្នុងនាមជាស្អីផងតាមពិតគេទៅរោថ្នាក់ដឹកនាំគណៈបកប្រជាជនចៅសង្កាត់ទេតែដោយសារការមិនយកចិត្តទុកដាក់ការមិនអើពើរបស់ថ្នាក់ដឹកនាំកន្លងមកនឹងដែលធ្វើឲ្យគណៈបកប្រជាជនចោះខ្សោយភាពអស់ជំនឿសពបែបយ៉ាងទាំងអស់នឹងឯងអញ្ចឹងមានន័យថាអ្វីដែលគាត់ចោតប្រកាន់ទៅលើអ្នកដតីនឹងក៏ដូចជាចោតប្រកាន់មកលើខ្លួនគាត់ក្នុងការដឹកនាំដែលធ្វើឲ្យប្រជាពលរដ្ឋនឹងអស់ជំនឿហើយក្នុងនាមខ្ញុំដែលបច្ចុប្បន្នជាប្រជាពលរដ្ឋធម្មតាជាអ្នកប្រកបមុខរបរសាមញ្ញធម្មតានឹងខ្ញុំសូមសន្និដ្ឋានថាបើសិនជាគណៈបកប្រជាជនឬមួយក៏សភាដែលដឹកនាំគណៈបកប្រជាជនដែលបន្តនៅតែចោតប្រកាន់បកអតីតបកប្រឆាំងបន្តទៀតហ្នឹងកុំថាឡើយមានគណៈបកផ្សេងៗដែលឡើងទៅប្រកួតប្រជែងអីសូម្បីតែឧទាហរណ៍បើសិនជាមានការបោះឆ្នោតលើក្រោយអីហ្នឹងប្រជាពលរដ្ឋអស់ជំនឿលែងនាំគ្នាទៅបោះឆ្នោតហើយបើមានការទៅបោះឆ្នោតហ្នឹងក៏បោះឆ្នោតដោយប្រជាពលរដ្ឋហ្នឹងគុះខ្វែងចោលមិនយកជាបានការអីដែរហើយខ្ញុំសូមបញ្ជាក់អញ្ចឹងថាខ្លួនឯងមិនកើតហើយទៅបន្ទោសអ្នកដទៃបាទកញ្ញាសំណួរចុងក្រោយតាក់ទងជាមួយនឹងអវត្តមានរបស់គណៈបកសង្គ្រោះជាតិដែលស្ថាតែរបបលោកហ៊ុនសែនរំលាយសូម្បីតែកញ្ញាដែលជាប់ឆ្នោតជាមេឃុំឬជាចៅសង្កាត់អូចានោះក៏មិនបានបំរើរាជទៅតាមការបោះឆ្នោតដែលមានអាណត្តិ5ឆ្នាំព្រោះបោះឆ្នោតជាប់តាំងពីខែមិថុនាឆ្នាំ2017អាណត្តិនេះគឺដល់ទៅឆ្នាំ2022ឯណោះបានដាច់ប៉ុន្តែគេដកបាត់ទៅហើយកញ្ញាមិនអាចបំរើប្រជាពលរដ្ឋមូលដ្ឋានតើនៅក្នុងការដែលមិនអាចបំរើប្រជាពលរដ្ឋមូលដ្ឋានបានទៅតាមភាពស្របច្បាប់នៅក្នុងនាមជាចៅសង្កាត់បែបនេះកញ្ញាជឿថាបាត់ប្រយោជន៍អ្វីខ្លះដល់ប្រជាពលរដ្ឋសហគមន៍ជាពិសេសនៅខាងឃុំអូចារបស់កញ្ញាចាអូក្នុងរយៈពេលកន្លងមកដូចជាថ្មីថ្មីនេះខ្ញុំបានចោះទៅសួរសុខទុក្ខក្នុងនាមមនោសញ្ចេតនាទេរវាងខ្ញុំនិងប្រជាពលរដ្ឋនៅក្នុងសង្កាត់អូចាខ្ញុំឃើញ7ឆ្នាំហើយ
ដែលបន្ទាប់ពីរំលាយគណៈបកសង្គ្រោះជាតិមកឃើញនៅសង្កាត់អូចាពុំមានអីជាដុំកំភួនឲ្យមានការអភិវឌ្ឍជឿនលឿននេះតែផ្ទុយទៅវិញគឺខ្ញុំឃើញថាមានការខុសប្លែកពីការនាងខ្ញុំដឹកនាំជាចៅសង្កាត់ការខ្ញុំដឹកនាំជាចៅសង្កាត់ខ្ញុំបានប្រជុំក្រុមប្រឹក្សាសង្កាត់អូចាទាំងអស់ហ្នឹងអនុម័តថារាល់ការទទួលសេវាប្រជាពលរដ្ឋដែលទៅទទួលសេវានៅសង្កាត់អូចាហ្នឹងគឺអត់អស់លុយក៏ប៉ុន្តែបច្ចុប្បន្ននេះគឺនៅសង្កាត់អូចាគឺពេលដែលប្រជាពលរដ្ឋទៅទទួលសេវាសាធារណៈនៅសង្កាត់អូចាគឺប្រជាពលរដ្ឋត្រូវចំណាយប្រាក់ដូច្នេះហើយខ្ញុំឃើញថាទាំងការអភិវឌ្ឍក្តីទាំងការធ្វើលិខិតស្នាមនៅក្នុងសង្កាត់ក្តីគឺមិនមានការរីកចម្រើនអីឲ្យជាដុំកំភួនទេតែផ្ទុយទៅវិញធ្វើឲ្យប្រជាពលរដ្ឋហ្នឹងអស់សង្ឃឹមនិយាយទៅសង្កាត់អូចាការខ្ញុំនៅធ្វើជាចៅសង្កាត់គឺប្រជាពលរដ្ឋគាត់សប្បាយចិត្តនឹងទៅធ្វើឯកសារហើយពេលខ្លះគាត់ទៅគៀកគិតជាមួយនាងខ្ញុំជាមួយអតីតសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែឥឡូវហ្នឹងបពលរដ្ឋគាត់មិនមានការអីទៅសញ្ញាខ្ចីលុយខ្ចីកាក់ទេគឺគាត់មិនទៅអឺតស្លាកភូមិសង្កាត់អូចាទេពីព្រោះគាត់គិតថាកន្លែងធ្វើការនៅអូចាហ្នឹងគឺជាកន្លែងចម្រិតយកលុយពីប្រជាពលរដ្ឋហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងថាវាខុសប្លែកគ្នាដោយសារពីមុនខ្ញុំធ្វើលិខិតស្នាមជូនប្រជាពលរដ្ឋគឺអត់អស់លុយតែឥឡូវប្រជាពលរដ្ឋអស់លុយហើយការអភិវឌ្ឍវិញទៀតគឺមានការយឺតយ៉ាវហើយការអភិវឌ្ឍគឺតិចតួចបើនិយាយពីថវិកាឃុំសង្កាត់ដែលនាងខ្ញុំបានដឹងនាពេលកន្លងមកបាទអរគុណកញ្ញាសិនច័ន្ទពរសិទ្ធដែលបានអនុញ្ញាតឲ្យខ្ញុំបានសម្ភាសនៅពេលនេះបាទសូមជម្រាបលាកញ្ញាប៉ុណ្ណេះសិនបាទចាសសូមជម្រាបលាអំពុមិញទាំងអស់គ្នាផងដែរ